OK បងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងគឺវីដេអូនេះក៏អត់មានអីដែលប្លែកពិសេសអីទេបាទអញ្ចឹងគឺគាត់តែមកនិយាយលេងទេចេះតែនិយាយលេងទៅបងប្អូនអើយមានការងារអីទេយកមិនមែនអ្នកជោគជ័យទេគាត់មកមិនមែនអ្នកមកជោគជ័យហើយមកគួយបង្ហាញផ្លូវទេតែសំខាន់គឺចំណាប់អារម្មណ៍អ្នកដែលធ្វើ YouTube ដំបូងអីបើគាត់ឃើញ channel ឃើញវីដេអូរបស់គាត់មានអ្នកមើលច្រើនគាត់សប្បាយចិត្តអញ្ចឹងណាប៉ុន្តែសម្រាប់ថ្មីគឺវា view ច្រើនអញ្ចឹងឯងព្រោះតែធ្វើយូរយូរទៅអ្នកមើលគេខ្លះគាត់សាំធុញនឹងអ្វីដែលយើងធ្វើណាអញ្ចឹងគឺតើតែយើងរកកំណត់ណាដែលថ្មីប៉ុន្តែកុំឲ្យថ្មីប្លែកពី channel របស់យើងពេកវីដេអូចាស់របស់យើងតែថ្មីដូរប្លែកពេកក៏វាអត់កើតដែរអញ្ចឹងសម្រាប់ view ទៅណាវាមិនសំខាន់ទេសំខាន់គឺឲ្យតែធ្វើទៅមានអ្នកមើលទៅគឺល្អហើយកុំមកធ្វើទៅងាប់ស្ញែងអត់មានអ្នកមើលអញ្ចឹងបានយើងបាក់ទឹកចិត្តហើយអញ្ចឹងបើសិនជាបងប្អូនដែលមានការតាំងចិត្តឲ្យអាចសាកល្បងទៅបាទអញ្ចឹងគឺសាកល្បងធ្វើណា។